Quá mạnh. Quá mạnh. Em. Đang làm bẫy không? ស្មាននេះគឺភ្លៀងណាបាទភ្លៀងមែនតើហ្មងសកលាកោឲ្យក្រុមនេះមកដាក់ណែណែណែវ៉ាត់គ្នាយើងណែបាទសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយសម្រាប់វីដេអូថ្ងៃនេះគឺប្លែកបាទយើងមកលេងតារាងស្មៅធម្មជាតិនៅសាលាគរុកសលបាទគេហៅតារាងដំរីសមិនទេបាទថ្ងៃនេះគឺបងអាញាកដាលកំពុងតែណែនាំពីលក្ខខណ្ឌលេងបាទហាមមានរបស់នៅជាប់ចកេះបាទនេះជាហៅបាទក្រុមយើងណាត់លេងមួយគ្នាហើយជាហៅគាត់អ្នកឡាយគាត់ streamer គាត់ live game បេះបាទគាត់ណាត់គ្នាលេងមួយយើងពីសប្តាហ៍មុនមកចឹងបងប្អូនចំណាំចូលមើល live ចូលមើល page គាត់ហ្នឹងជា How Gaming អាសាចូល report live របស់គាត់ផងណាបាទបាទសម្រាប់ក្រុមជា How ល្អល្អមែនតើបាទថ្ងៃនេះគឺគាត់សម្ពោធឯកសំខាន់ថ្មីរបស់គាត់ឈុតសមកដើមគឺគាត់ពាក់ឈុតពណ៌ផ្កាឈូកបាទបាទចាប់ដើមចេញដបងនេះបាទគឺមេឃវាភ្លៀងពេលយើងចាប់ដើមលេងមុនលេងក៏ភ្លៀងបាទដល់ពេលចាប់ដើមលេងភ្លៀងម្ដងទៀតហើយសម្រាប់ការប្រកួតនេះវារៀងពិបាកបាទបាក់ទាំងអស់គ្នាបាក់លេងបើអត់ភ្លៀងអាចល្អតែដល់ពេលភ្លៀងបដាអីបដាចេះវាទឹកវាហូរអើយទឹកវាហូរអត់តាន់ដល់ពេលចឹងវាដក់នៅពេញនឹងបដាហើយហើយស្មៅធម្មជាតិផងល្អពេញនឹងល្អទៅទៅខ្ញុំពាក់ Vapor 10ថ្មីវារៀងនេះតិចវាអត់សូវវែងដល់ពេលចឹងកាន់តែល្អលើសដើមបាទបាទនេះចៃបើតឲ្យខ្សែបើតែចៃហៀងជ្រុលតិចធុនបាទធុនគាត់លេងនៅចំហៀងហ្នឹងប៉ះតែម្ដងទៀតបាទល្អលកបាទល្អណាស់និយាយទៅអានេះគឺក្របទី1បាទប៉ុន្តែចំពេលខ្ញុំបិទកាមេរ៉ាបាទវិសាលគាត់សុតចូលដោយសារយើងសកួរថ្មថតឲ្យបានយូរអញ្ចឹងបិទបើកគាត់បើកឲ្យចំពេលគ្នាសុតបាទស្ដាយមែនទែនតែគាត់សុតល្អនិយាយទៅវិសាលគាត់សុតល្អប៉ុន្តែអន់មួយរឿងញាក់បាទគាត់ញាក់អត់ចេះបញ្ចេញបាល់ឲ្យគេទេបានញាក់ហើយគឺញាក់បាទញាក់មិនខ្ចីបោះហងៃនេះបានគាត់សុតច្បាស់អញ្ចឹងទៅយើងចេះតុកតុកគាត់ហ្នឹងបាទគាត់ល្អហើយគាត់ល្អបាទបុកជើងបាទនេះវិសាលបាទដេកហ្នឹងឃើញទេបានតែសុតមួយទេមកក្រោយទីមកខ្ញុំនៅហ្នឹងមកក្រោយគាត់ទីមកបាទសម្រាប់ប្រកួតនេះគឺយើងនាំមុខពួកគាត់មុនពួកខ្ញុំនាំមុខពួកគាត់មួយអញ្ចឹងទៅហើយបានខាងគាត់សុតតាមស្មើវិញហើយសុតស្អាតទៀតបាទជើងឆ្វេងគាត់សុតចូលមុំកៅហើយបន្តមកទៀតបានយើងស៊ីតមកទៀតបាទយើងឡើង3 1 4 2អញ្ចឹងទៅបន្តមកយើងឡើងបានលេ5 3បាទអញ្ចឹងលទ្ធផលចុងក្រោយគឺពួកខ្ញុំឈ្នះពួកគាត់5 3សងសឹកពីមុនយើងលេងចាញ់ពួកគាត់ក្រុមពួកគាត់នេះក្មេងៗរត់បានណាល្បែងរត់បានណាអីគេជាពិសេសអាអូនការពៀនហ្នឹងនេះដួលពីកូនសាគ្រូផាន់ពេជ្រ
កំឡុងបាយធ្លាប់តែមើលគាត់បដាល់នៅប៉ោះទូទោះបាទគាត់លេងបាល់ល្អការពាររត់អត់ចេះហត់បាទកន្លែងនេះខ្ញុំសុទ្ធមួយជើងទៅបណ្ដាខុសហ្គោលដែរជា1ម៉ែត្រអឺលឿនពេកអូនបាទប្រហាក់លេងមែនតើនិយាយទៅបើលេងបាល់ក្រោមមួយគឺលេងអត់កើតទេមានតែឆ្កាស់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 ទេអានេះយើងនៅលេងបាល់ក្រោមកើតខ្លះណាតែដល់ពេលតិចទៀតបាទវាចាប់ផ្ដើមភ្លៀងយូរយូរទៅគឺលេងបាល់ក្រោមលេងកើតមែនតើទីមួយខ្ញុំយកអានេះក៏តែមកបុកកាមេរ៉ាខ្ញុំហ្មងដូចថាតែភ្លៀងបាល់ខ្លាំងពេកដល់ពេលអញ្ចឹងតោះទីពីរខ្ញុំខ្ជិលថតបណ្ដោយនេះវាលងឹតផងហើយវាភ្លៀងកាន់តែខ្លាំងផងបាទពេញលោពិបាកលេងនិយាយទៅពិបាកលេងនេះគឺគ្របតាមស្មើហ្នឹងបាទគាត់ក៏តាមស្មើមកវិញបើសិនជាអត់ភ្លៀងទេអាចនឹងសុបាយមែនតើនេះប្រកួតនេះបាទខាងខ្ញុំមកយើងមកសឹងតែពេញជើងហ្នឹងបាទយើងខ្វះខ្វះតែម្នាក់ទេមួយមួយអូនខ្វះម្នាក់យើងអាចកីឡាករយើងពេញជើងតែប៉ានេះទុកថាល្អល្អដូចអីដែលយើងចង់បានពួកគាត់លេងវាមិនដូចយើងចង់បាន 100% ប៉ុន្តែប៉ាននេះល្អហើយនេះចាំមើលយើងអាចមានឱកាសលេងប្រកួតក្រោយទៀតបាទល្អដោយសារប្រកួតនេះភ្លៀងចេះវាអត់តាន់សបាយលះយើងបានតារាងរៀងស្អាតតិចទៅយើងលេងកាន់តែសបាយល្អបាទប្រកួតនេះលបួសអ្នកចាំទីខាងជាហៅមួយដែរបាទយើងលេងចង់សុទ្ធបាទខ្សែប្រយុទ្ធយើងសុទ្ធហ្គោលគាត់ចង់ការពារកុំឲ្យចូលតែពេលយើងសុទ្ធចូលទៅវាហត់ទៅផ្ទប់គ្នាផ្ទប់គ្នាបាល់ចូលប៉ុន្តែហ្គោលក៏លបួសខ្សែប្រយុទ្ធខ្ញុំក៏លបួសតែខ្សែប្រយុទ្ធនេះលបួសស្រាលហ្គោលលបួសហៀងធ្ងន់ណាស់សាតែខ្ញុំវិញអត់ទេបាទបាល់ចឹងឯងខ្ញុំឲ្យយកចោះខ្ញុំអត់សុទ្ធទេខ្លាចត្រូវជើងនិយាយទៅត្រូវហើយលេងបានលេងណាអានេះយើងលេងថាលេងវិញលេងលេងសុវ័យសុវ័យតាមក្រៅលឿនតិចយើងមិនមែនប្រកួតយកពានទេអញ្ចឹងប្រយ័ត្នសវត្ថិភាពជាចម្បងបាទមកឲ្យគេទៅខ្ញុំមិនយកទេបាទសុខចិត្តមកដែរគេសុទ្ធចូលក៏ចូលចុះបាទចាំឱកាសក្រោយយើងតាមស្មើវិញតែលពោះឲ្យខាត់បានលេងមួយខែពីរខែសាលើយសេតទៀតដែរបាទយើងទៅវីដេអូនេះអាទឹកតំណក់ទឹកឃ្លៀងវាបាំងកាមេរ៉ារហូតដល់ពេលអញ្ចឹងបាទបោះតែតមិនបើជ្រុងពីខាងជាហៅមកហើយចាំទីរបស់យើងធន់អត់មានអ្នកណាឃ្លៀងស៊ីតទេបាទ3នាក់ហ្គោលមកខ្ញុំដាក់ទាំង3បាទហើយ3នាក់គេនេះគឺស្មើដៃគ្នាអត់មានអ្នកណាគ្រាន់បើជាងអ្នកណាទេចុយអស់មនុស្សបាល់ឲ្យតែសុទ្ធឲ្យតែចាំហ្គោលនេះគឺដឹងតែចូលបាទបាទឃើញបាទនេះអ្នកគាត់ធ្វើចាប់បានហើយតែបាល់ខ្លះគាត់ចាប់មែនតើគាត់ចាប់អត់ជាប់ខ្ញុំខំដាក់ challenge ឲ្យអ្នកណា clean sheet ទិញសំដៃឲ្យមកគូតែអត់មានអ្នកណា clean sheet ទេមកលេសាបាល់មកមើលនេះវិសាលគាត់រហស្សនាមរបស់គាត់គឺរ៉ូណាល់ដូប្រចាំខេត្តពោធិ៍សាត់ខ្ញុំក៏អ្នកខេត្តពោធិ៍សាត់ដែរនិយាយដល់ក្នុងក្រុមនេះគាត់អ្នកខេតពោសាត់ចង់ពាក់កដាលមករាមករាសិតដល់បងប្អូនអ្នកខេតពោសាត់ចាំមើលពេលណាយើងទៅលេងតំណាងខេតយើងម្ដងបាទទាត់តំណាងខេតយកពានឲ្យខេតពោសាត់ម្ដងបាទអូខេអញ្ចឹងវីដេអូនេះអាចមើលស្ដាប់សំឡេងផ្ទាល់នៅលើទីលានខ្លះទៅបាទខ្ញុំ voice over តែប៉ុណ្្នឹងទេហើយ
ជួបគ្នាជាមួយនឹងយើងនៅវីដេអូក្រោយៗទៀតបាទអរគុណច្រើនเท็ดงอบอายเอ้ยตอดบานแต่ตรึ๊ดเด้อแม่กระดาประหยัดติ๊ะกลายๆนั้นเล่นบอลกระดาลหน่อยช่วยเชิญมาย่อคลาកុំឲ្យទាល់តែគេទប់បាល់បានមុនពេលបាល់ដូនគេទុំមកចេញមកយកโทนะโอ้